វនេះខ្ញុំប្រាប់មេរៀនបន្តទៀតបងប្អូនណាបាទនៅថ្ងៃមុនយើងរៀនពីក្របដូដល់ស៊ីអញ្ចឹងយើងចាំហើយបាទអញ្ចឹងបងប្អូនចាំហើយបាទពីដូដល់ស៊ីមានមាន7ក្របហ្នឹងមាន7សំឡេងបងប្អូនណាបាទឥឡូវខ្ញុំបរៀនពីក្របខ្មៅម្ដងបងប្អូនណាមាន5អញ្ចឹងក្របខ្មៅ5ហ្នឹងយើងហៅអាចក្នុងមួយក្របនេះយើងអាចហៅបានឈ្មោះ2បងប្អូនណាអានេះក៏2 2 2ទាំងអស់បាទអញ្ចឹងក្របទី1ខ្ញុំប្រាប់ដំបូងសិនក្របខ្មៅទី1បាទបន្ទាប់ពីដូទៅបាទក្របខ្មៅទី1នេះយើងអាចហៅឈ្មោះថាដូយ៉េសបងប្អូនណាដូយ៉េសបាទដូយ៉េសនេះក្របនេះបាទបងប្អូនចំណាំអញ្ចឹងនេះក្របមួយនេះដូយ៉េសបងប្អូនណាបាទដូយ៉េសអញ្ចឹងយើងហៅមួយទៀតរ៉េបេម៉ុលបងប្អូនណាហៅបាន2ក្របហៅបាន2 2ឈ្មោះបងប្អូនណាអញ្ចឹងមួយក្របយើងអាចអាចហៅបាន2ឈ្មោះទី1គឺដូយ៉េសបាទទី2គឺរ៉េបេម៉ុលបងប្អូនណាបាន2ឈ្មោះបងប្អូនណាបងបងប្អូនចាំក្នុងមួយក្របហ្នឹងបាន2ឈ្មោះដូយ៉េសរ៉េបេម៉ុលបងប្អូនណាបាទ OK ដូយ៉េសរ៉េបេម៉ុលបាទបន្តមកទៀតបាទបន្តមកទៀតមកខ្មៅទី2បាទអាហ្នឹងគេឲ្យឈ្មោះថាបាទរ៉េយ៉េសបាទរ៉េយ៉េសហើយមួយទៀតហ្នឹងហៅឈ្មោះថាមីបេម៉ុលបាទរ៉េយ៉េសឬក៏មីបេម៉ុលបងប្អូនណាបាទ OK អញ្ចឹងក្របទី3ពណ៌ខ្មៅបាទក្របទី3ពណ៌ខ្មៅអានេះគេឲ្យឈ្មោះថាហ្វាយ៉េសអញ្ចឹងបងប្អូនចាំទៅហ្វាយ៉េសបាទឬក៏សុលបេម៉ុលបាទហ្វាយ៉េសឬក៏សុលបេម៉ុលបងប្អូនណាបាទហ្វាយ៉េសឬក៏សុលបេម៉ុល OK បងប្អូនចាំអញ្ចឹងបន្តទៀតបាទអានេះក្របទី4ពណ៌ខ្មៅបាទអញ្ចឹងគេឲ្យឈ្មោះថាសុលយ៉េសបាទសុលយ៉េសឬក៏ឡាបេម៉ុលបាទសុលយ៉េសគឺឬក៏ឡាបេម៉ុលបងប្អូនណាបាទអញ្ចឹងពណ៌ខ្មៅទី5បាទពណ៌ខ្មៅទី5គេឲ្យឈ្មោះថាឡាយ៉េសបាទឡាយ៉េសឬមួយក៏ស៊ីបេម៉ុលឡាយ៉េសបាទហើយមួយទៀតស៊ីបេម៉ុលអញ្ចឹងមាន5ណាបងប្អូនណាបាទមាន5អញ្ចឹងម្ដងទៀតបាទម្ដងទៀតដូយ៉េសបាទបាទដូយ៉េសឬមួយទៀតគេហៅថារ៉េបេម៉ុលបាទរ៉េបេម៉ុលក៏បានដូយ៉េសក៏បានបងប្អូនណាមួយគ្រាប់នឹងហៅបាន2បងប្អូនហើយបាទម្ដងទៀតទៅបន្តទៀតបាទរ៉េយ៉េសបាទរ៉េយ៉េសឬក៏មីបេម៉ុលបាន2គ្រាប់អញ្ចឹងបានហៅបាន2 2ឈ្មោះអញ្ចឹងបងប្អូនត្រូវចាំទុកបងប្អូនណាបាទបន្តទៀតមកហ្វាយ៉េសបាទហ្វាយ៉េសឬមួយក៏សុលបេម៉ុលបាទហ្វាយ៉េសឬមួយក៏សុលបេម៉ុលបាទបន្តទៀតនេះឡាយ៉េសអសុលយ៉េសបងប្អូនសុលយ៉េសសុលយ៉េសឬក៏មួយក៏ឡាបេម៉ុលសុលយ៉េសឡាបេម៉ុល OK ហើយបាន2បន្តទៀតមកឡាយ៉េសបាទឡាយ៉េសបាទហើយមួយទៀតស៊ីបេម៉ុលបាទស៊ីបេម៉ុលឡាយ៉េសក៏បានស៊ីបេម៉ុលក៏បានអញ្ចឹងមានតែ5ហ្នឹងទេបងប្អូនណាអញ្ចឹងថ្ងៃមុនមេរៀនទី1គឺខ្ញុំប្រាប់ហើយវាមានតែ7សំឡេងទេពីដូរ៉េមីហ្វាសុលឡាស៊ី OK អញ្ចឹងថ្ងៃហ្នឹងគឺដូយ៉េស